អូខេសួស្តីពុកម៉ែបងប្អូនទាំងនេះស្វាគមន៍មកកាន់ Channel KH Money Online ទៀតហើយថ្ងៃថ្ងៃនេះដែរខ្ញុំមានកម្មវិធី game ថ្មីទៀតហើយចង់ចែកចម្លែកពុកម៉ែបងប្អូនទាំងនេះរកលុយជាមួយ game ហ្នឹងអូខេ game ហ្នឹងគឺ game កាត់ play share អូខេហ្នឹងហើយនេះគឺ game កាត់ play share មួយនេះអូខេនេះ game កាត់ play share ហ្នឹងគឺពីមុន game កាត់ play share គ្រាន់តែសប្បាយទេតែឥឡូវ game កាត់ play share ហ្នឹងគឺគេដាក់ឲ្យអាចរកលុយបានអូខេហ្នឹងហើយតោះឥឡូវបើចង់ដឹងចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីមួយនឹងបងប្អូនអូខេនៅពេលដែលពុកម៉ែបងប្អូនបងប្អូនចូលទៅកាន់ Play Store ពុកម៉ែបងប្អូនបងប្អូនសូម search ឈ្មោះនេះមកឬក៏ខ្ជិល search អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំដាក់ link ហើយនឹងដាក់ link code ដើម្បីទទួលបានគ្រាប់ពេជ្របន្ថែមពី free ពីខ្ញុំអូខេគ្រាន់ដាក់ link code របស់ខ្ញុំចូលទៅគឺនឹងទទួលបានគ្រាប់ពេជ្រ free ពីកម្មវិធីហ្នឹងហើយអូខេតោះឥឡូវខ្ញុំសូមចុចចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងដើម្បីលេងជាមួយនឹងហ្គេមមួយហ្នឹងអូខេហ្គេមហ្នឹងក៏សប្បាយដែរយើងហ្គេមកាត់ player អូខេនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចូលដំបូងគឺគេឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះជាមួយនឹងនេះឥឡូវចាំតិចទេខ្ញុំនេះគឺគេឲ្យពុកម៉ែបងប្អូនតោះគ្នាចុះឈ្មោះជាមួយនឹង Google ហើយ Facebook អូខេខ្ញុំបានចុះឈ្មោះជាមួយ Facebook អញ្ចឹងពុកម៉ែបងប្អូនតោះគ្នាចុះឈ្មោះជាមួយ Facebook ទៅងាយស្រួលជាងអូខេនៅពេលចុះឈ្មោះហើយគឺវាលោតតម្រងបែបនេះអញ្ចឹងពុកម៉ែបងប្អូនតោះគ្នាចុចទទួលទៅហើយមួយទៀតមួយទៀតគឺវាលោតមកតម្រងបែបហ្នឹងគឺលោតចំនួនថ្ងៃក្នុងថ្ងៃទី1វាឲ្យយើងចំនួន5កប៉ិចទី2រហូតដល់ថ្ងៃទី7បាន100កប៉ិចអូខេហើយយើងចុចមើលវីដេអូយើងនឹងគុណទី5អូខេបើសិនយើងអត់ចុចមើលទេចុចខាងក្រោមនេះទៅយើងទទួលបាន5កប៉ិចហ្នឹងទេហ្នឹងហើយហើយអស់ហើយជាមួយនឹងក្នុងការចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងតើឥឡូវយើងចូលទៅដាក់លេខកូដដើម្បីនេះបងប្អូនអញ្ចឹងពុកម៉ែបងប្អូនបងប្អូនដើម្បីអាចដកលុយចេញពីកម្មវិធីហ្នឹងបានណាបើស្អីយើងរកលុយបានណានេះសូមចុចក្លោននេះខាងលើនេះមកឡៃសញ្ញារូបមនុស្សហ្នឹងហ្នឹងហើយចុចទៅគឺកន្លែងក្លោនហ្នឹងគឺមានខាងក្រោមមួយទៀតនេះនៅខាងក្រោមនឹងកន្លែងនេះពុកម៉ែបងប្អូនបងប្អូនសាខ្ញុំបានដាក់លេខកូដហើយអញ្ចឹងនេះគឺជាលេខកូដរបស់ខ្ញុំខ្ញុំដាក់នៅខាងក្រោមវីដេអូហើយនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនបងប្អូនចុះឈ្មោះហ្នឹងហើយនេះការដាក់លេខកូដរបស់ខ្ញុំនឹងទទួលបាន200កូពេចបន្ថែមហ្នឹងហើយអញ្ចឹងគឺនៅខាងក្រោមហ្នឹង complete ជួយដាក់លេខកូដខ្ញុំម្នាក់មួយផងបើសិនជាដាក់ហ្នឹងហើយខ្ញុំក៏អរគុណច្រើនសម្រាប់ការដាក់លេខកូដរបស់ខ្ញុំហ្នឹងហើយអញ្ចឹងយើងទៅមើលបើសិនជាពុកម៉ែបងប្អូនអត់ដាក់ទេគឺវាអត់លោតនេះឡើងក្លោននេះទេឡើងក្លោនហាប់នៅខាងក្រោមនេះខ្ញុំប្រាប់ហ្នឹងអត់លោតឲ្យឃើញទេអញ្ចឹងខ្ញុំបានដាក់ហើយគឺនេះឥឡូវវាលោតហើយគឺចំនួន104K គឺយើងទទួលបានចំនួនលុយ5ដុល្លារអូខេ
គឺវាច្រើនតែក៏វាបានលុយក៏ច្រើនដែរអូខេតែអត់បញ្ហាទេគឺហ្គេមហ្នឹងគឺងាយស្រួលលេងទេហ្នឹងហើយតោះឥឡូវយើងចុចលេងទាំងអស់គ្នាទៅដោយសារវាមានពាណិជ្ជកម្មតិចអញ្ចឹងអត់បញ្ហាទេហ្នឹងហើយតោះឥឡូវយើងធ្វើការលេងទៅហើយយើងសុំចុចនៅកន្លែងក្រឡាមកក្លោនខ្ញុំគូសហ្នឹងហ្នឹងហើយគឺវាដាក់ផ្លៃឈើអញ្ចឹងពុកម៉ែបងបងប្អូនទាំងគ្នាសុំកាត់ផ្លៃឈើហ្នឹងហើយកាត់បើសិនជាខុសគឺយើងផ្សារដើមហើយយើងអត់បានលុយទេយើងកាត់មិនកាត់ឲ្យត្រូវផ្លៃឈើអស់ហ្នឹងអូខេវាអត់តន់បានលុយទេយើងនៅម្ដងទៀតតោះកាត់ផ្លៃឈើទាំងអស់គ្នាអឺមិនឃើញទេនៅពេលកាលណាយើងកាត់ខុសគឺវាលុតបែបហ្នឹងហើយយើងចុចពីអង្ក្រោមទៅគឺយើងត្រឡប់ក្រោយម្ដងទៀតតោះអូខេឥឡូវខ្ញុំកាត់ត្រូវបានមួយទៀតហើយចាំខ្ញុំលេងឲ្យបានគ្រប់ពេជ្រច្រើនអូខេខែណៃទីងាយស្រួលលេងទេជាមួយហ្គេមណាអូខេឥឡូវខ្ញុំទូបានគ្រប់ពេជ្រហើយចាំនៅម្ដងទៀតនឹងហើយយើងប្រុងប្រយ័ត្នផងជាមួយនឹងការកាត់នេះផ្លែឈើនឹងគំឃើញថាស្រួលស្រួលអញ្ចឹងតែដល់យើងកាត់ផ្លែឈើអត់ទៅក៏វាត្រឡប់ក្រោយដែរអូខេយើងអាចមើលវីដេអូទៅចុចកន្លែងសញ្ញាគុណ5ហ្នឹងគឺខ្ញុំគ្រាន់ប្រាប់ទ្រោះទ្រោះអូខេហ្នឹងហើយយើងចាំ30វិនាទីទៅអូខេហ្នឹងហើយបាទសាចាំយូសូមអធិស្ឋានផងតែគ្រាន់នេះគ្រាន់ការប្រាប់ពុកម៉ែបងប្អូនអ្នកនាងឲ្យដឹងឲ្យបានយើងរកគ្រាប់ពេជ្រមិនឲ្យបានច្រើនណាហ្នឹងហើយហើយសូមរងចាំបន្តិចទៅខ្ញុំប្រាប់តែប៉ុណ្្នឹងទេអញ្ចឹងពុកម៉ែបងប្អូនអ្នកនាងអាចសាកល្បងហើយក៏អាចលេងបានអ្នកនាងអូខេលេងជាមួយនឹងកម្មធីនទៅគឺយើងអាចរកលុយបានអូខេហើយយើងទទួលបាន50ពេជ្រហ្នឹងហ្នឹងហើយយើងអាចធ្វើការកាត់ទៀតទៅតែខ្ញុំសូមធ្វើការអត់កាត់ទៀតទេខ្ញុំក៏បង្ហាញពុកម៉ែបងប្អូនតែប៉ុណ្្នឹងហើយនៅខាងលើឡៃនេះគឺយើងអាចឡៃនេះអាឡៃបវលហ្នឹងគឺយើងអាចធ្វើការបវលបានហ្នឹងហើយចុចពី go អាហ្នឹងបវលបានតែយើងមើលវីដេអូរបស់វាអូខេយើងមើលពាណិជ្ជកម្មរបស់វាបន្តិចទៅអូខេវារត់ចប់នៅខាងក្រោមនេះគឺយើងអាចបង្វល់បានហើយឡៃសូមចាំតិចតើខ្ញុំក៏ប្រាប់ពុកម៉ែបងប្អូនព្រួតព្រួសអញ្ចឹងណាឡៃណាដែលយើងអាចរកគ្រាប់ពេជ្របានងាយងាយបានច្រើនគឺយើងធ្វើទៅគឺកម្មវិធីងាយស្រួលទេឲ្យពុកម៉ែបងប្អូនអ្នកគ្នារកគ្រាប់ពេជ្រណាជាលេងលេងលេងទៅវាផ្សាយជាងយើងទៅយកពេកអត់ប្រយោជន៍អញ្ចឹងយើងក៏វាអត់ប្រយោជន៍តាមនឹងដែរអញ្ចឹងណាតែយើងយកពេលមកលេងចឹងចឹងគឺយើងទទួលបានលុយច្រើនចេញពីកម្មវិធីនេះអូខេហើយនៅតែយើងមើលពាណិជ្ជកម្មវារហូតអូខេបើស្អីយើងមានពេលយើងមើលពាណិជ្ជកម្មតែ5ដុល្លារគឺយើងរើតែ2ថ្ងៃបានណាឥឡូវខ្ញុំធ្វើការមើលឲ្យមួយទៀតហ្នឹងហើយឥឡូវចាំបន្តិចទៅពុកម៉ែបងប្អូនទាំងអស់គ្នា
នឹងហើយឥឡូវចប់ហើយឥឡូវយើងធ្វើការបង្វិលមួយទៀតតើទទួលបានប្រមាណជិប100គ្រាប់ពេជ្រទៀតអូខេនឹងហើយគឺខ្ញុំធ្វើការបង្វិលតែប៉ុណ្្នឹងឲ្យពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នានឹងហើយគឺកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់ការចែកមលែកពុកម៉ែបងប្អូនទាំងអស់គ្នាអូខេបើសិនជាមានកំហុសខុសឆ្គងអ្វីណាសូមអធិស្ឋានទុកជាមុនផងនឹងហើយមួយទៀតកុំភ្លេចជួយ like ហើយជួយ subscribe ដាក់សញ្ញាកណ្ដឹងឲ្យអ្នកមួយផងដើម្បីទទួលបានកម្មវិធីដែលរកលុយដែលថ្មីថ្មីជាច្រើនទៀតជាមួយនឹង channel KX Money Online អូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ